តាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាចេញផ្សាយកាលពីថ្ងៃទី19ខែកុម្ភៈបានឲ្យដឹងថាឱសថបំពន់ផ្លូវភេទឈ្មោះថា Goodman គ្មានចុះបញ្ជីការនឹងការត្រួតពិនិត្យត្រឹមត្រូវដែលអាចបណ្តាលឲ្យប៉ះពាល់ដល់សុខភាពអាយុជីវិតនិងនាំឲ្យខាតបង់ប្រាក់កាសក្រសួងនឹងចាត់វិធានការតឹងរ៉ឹងទៅតាមផ្លូវច្បាប់ចំពោះក្រុមហ៊ុនឬជនណាដែលនាំចូលនិងចែកចាយឱសថបំពន់ផ្លូវភេទ Goodman ហើយត្រូវបញ្ឈប់ការលក់ចែកចាយនិងប្រមូលឱសថបំពន់ផ្លូវភេទខាងលើពីទីផ្សារជាបន្ទាន់សក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលបានធ្វើឡើងបន្ទាប់ពីមានការផ្សព្វផ្សាយលក់ឱសថបំពន់ផ្លូវភេទបរិស Goodman នៅលើបណ្ដាញសង្គម Facebook ជារៀងរាល់ថ្ងៃឱសថនេះមួយកំប៉ុងមាន60កាប់សូលដែលផលិតនៅសហរដ្ឋអាមេរិកបើចូលចិត្តកុំភ្លេចចុច Like និង Share ឬចុច Like បុតុង See First ដើម្បីទទួលបានព័ត៌មានថ្មីៗ